ដល់សមុទ្រមហាសាគរកំពុងតែបើកទៅមុខមែនបើកបើកទៀតដែរជួយចិត្តបើកបើកហ្នឹងនោះជិះអ្នកគួយគួយពីរអ្នកក្រោយនោះម៉ែជួយណាស់អ្នកថតថតថតបើកអ្នកថតអត់មានទេរៀងស្ទុំស្ទុំថតអត់សូវច្បាស់ទេចាំតែទៀតទស្សនាទាំងអស់គ្នានៅសមុទ្រមហាសាគរហើយទស្សនាតាមផ្លូវសិនទៅវាងងឹតអញ្ចឹងអត់សូវមានណងៃថតអ្នកបើកឥឡូវអ្នកជិះនៅណាអ្នកជិះនៅណាហើយអ្នកគួយនៅឯនោះហើយអ្នកបើកនៅឯណាលើថតអ្នកគួយឲ្យមើលម្ដងដល់ស្ពានចង់ស្ពានមានមេត្រីហើយចង់និស័យជាមួយទឹកសមុទ្រស្ពានហ្នឹងពេលកប៉ាល់មកលើកបានណាកប៉ាល់ឆ្លងវារុលទៅលើមិនដឹងពេលកប៉ាល់វាខ្ពស់ព្រោះកប៉ាល់អត់ខ្ពស់ដូចស្ពានហ្នឹងផងមើលនេះដៃសមុទ្រមហាសាគរមករកដងនិយាយចាំចាំទៅណាក៏បានចង់ទៅខាងណាយដល់ជប់សម្រាកសិនមើលមើលអ្នកដើរទៅរកកន្លែងខាន អត់សូវមានពលឺថ្ងៃទេនៅបើកចូលទីក្រុងហើយទីក្រុងវើមីនតឹងនេះក្រុងវើមីនតឹងហើយនៅកន្លែងនេះ building វាខ្ពស់ខ្ពស់ហ่ะយោអានឹងមករិចយើងស៊ីដល់ទីក្រុងឯងទាំងអស់គ្នាទស្សនាទីក្រុងកំសាន្តមកដល់សមុទ្រឃើញទេសភាពប្លែកអត់ទេស្អីគេតែងតាំងតាយនេះសម្បត្តិទីក្រុងវើមីងតឹងកន្លែងហ្នឹង history សបើមកកន្លែងហ្នឹងពួកសាវណតបៃគ្នា North American South American បៃគ្នាពួកសាវនៅតែអត់ចូលចិត្ត North ចឹងឥឡូវវានៅក្នុងគំនិតកន្លែងនេះគឺជាកន្លែងជាលក់ food នៅឯជាតិសមុទ្រណាហើយមើលទេសភាពកំសាន្តទាំងអស់គ្នា
នៅទីនេះគឺវាអត់ដូចនៅកន្លែងយើងធ្លាប់រស់នៅទេគឺវាផ្សេងគឺការធ្វើអាគារផ្សេងផ្សេងហ្នឹងបរិស្ថានមានផ្សេងផ្សេងខុសខុសគ្នាហើយកន្លែងនេះគឺជាផ្សារការ៉េជាផ្សារការ៉េនៅនេះគឺដោយសារកុនរបស់ការ៉េហ្នឹងមានប្រជាប្រិយភាពហ៎ពួកអេស៊ានគឺចូលចិត្តការ៉េគឺពួកខ្ញុំចូលទៅក្នុងបារាយហ្នឹងយើងចូលមើលខាងក្នុងនេះគឺស្ទួរការ៉េហ៎ណាមានសិទ្ធិជនជាតិការ៉េចូលមកអស់នេះឃើញហ៎ការ៉េការ៉េចេះនិយាយខ្មែរការ៉េដៃខ្លីសើខ្លួនខ្លីក៏ដៃខ្លីទាំងអស់អស់នេះចូលចិត្តអីការ៉េនេះមានដែងងាំងៅមានម្ទេសជ្រក់មានអីអីអស់សុទ្ធតែម្ហូបការ៉េមិនខ្វះទេមានតាំងក្រអៅឈូកមានតាំងពីអវ័យមានស្អីស្អីទាំងអស់ជិលរៀបរាប់ហ៎អស់នេះមើលឃើញហើយមានម្ហូបក្រៀមមានត្រីខកំប៉ុងហើយខាងនោះមានច្រើនទៀតមានត្រីមានសាច់ហើយមានលក់ឆ្នាំងលក់ចានលក់ដែងក្រូចថ្លុងមានក្រូចថ្លុងហើយមានលក់នៅផ្លែអីផ្លែនេះផ្លែមង្ឃុតមានម្លូមានពងទាកូនហ្នឹងពងទាកូនណាហើយមានតបែកមានសកានេះមានម្លូមកឯងចាប់សាម្លូស្រស់ហើយណូខាងនោះបន្លែប្លុកច្រើនសាប់មុខមិនដឹងថតអាណាទេវាច្រើនពេកមានម្ហូបក្រៀមសាប់គ្រប់ទាំងអស់ហើយមានខ្យងមានខ្ចៅមានត្រីមានសាច់មានចានមានកបិតមានអីអីសពគ្រប់ទាំងអស់មានដែងស្បែកជ្រូកមានស្បែកជ្រូករីកស្បែកជ្រូកកញ្ញងហើយមានសពគ្រប់មានគុយទាវអ្នកចង់បានជ្រុញឈើទិញហើយនេះណាចង់បានជ្រុញឈើហើយនេះជ្រុញឈើមួយមើលនេះពូនញ៉ាំចောက်បានជ្រុញឈើនេះយកទៅអត់ក្រាស់ល្អទេអត់ទេអត់ក្រាស់
ចាំក្រាស់ទិញ2ទៅដាក់គូគ្នាដល់កំផ្លែនឥឡូវមកដល់បានហើយអត់ទិញជ្រុញវាអត់មានធ្វើជ្រុញឯណាក្រាស់ជាងហ្នឹងទៀតទេជ្រុញនេះគឺអ្វីអ្វីសោះគ្រប់ទាំងអស់ហើយក៏មានដែរបាញ់កាញ់ពេលចាយហើយគាត់មិនចាយទេលុយហ่าទេចាយហើយគេតម្លៃហើយទេគួរទេចាំខ្ញុំសបូមានអីសបបខ្លួននោះល្អណាមានខាងម៉ែក៏ទិញស្អីមានបន្លែទិញប្លុកម៉ែទិញស្អីគេព្រោះក៏ច្រែងគាត់មួយណាបន្លែតកួនហើយមានត្រីក្រៀមមានដៃនំប៉ាវប៉ាវមើលឃើញមានច្រើនណាហ្នឹងសោះវាមានសពគ្រប់ដែលពួកអេស៊ីយើងប្រើប្រាស់ណាហើយមិនខ្វះកន្លះត្រង់ណាអ្វីក៏មានទាំងអស់មានសពគ្រប់បានថាវាអត់មានបន្លែខ្លះនៅទីនោះប៉ុន្តែមានដល់រោស្អីទេនេះហើយមានដាប់ធ្វើនំអាកោនេះធ្វើនំអាកោឡើងអានេះមកពីស្រុកថៃទៅណាគេអ្នកលក់នេះសាច់គ្រឿងធ្វើនំអាកោហើយយើងអ្នកដែលចង់បានមកទិញទៅនៅកន្លែងនេះមានអង្ករនេះអង្ករនេះ Golden Elephant Jasmine Rye នេះមកពីស្រុកថៃដែរនេះមើលអង្គរក្លិនផ្កាម្លិះមានអង្គរខ្មែរទៀតហើយហ្នឹងនេះក៏មានអង្គរខ្មែរដែរអង្គរផ្កាម្លិះគឺអ្នករោស៊ីគេដឹងគេដាក់អង្គរខ្មែរឲ្យយើងទិញណាកាមលិះរួតអាណាគៀកាមលិះលាអើមានទឹកទេហើយមានបងបោយនេះនំពីនំពីហ្នឹងថ្លៃហ្នឹងណា23ដុល្លារណាប៉ុណ្ណឹង23ដុល្លារថ្លៃ23ដុល្លារថាយកទៅឲ្យអ្នកដែលអត់សូវសម្បូរធនធានเนาะបានទទួលទានមួយខែណា
នេះទៅខាងនេះ Frozen Food នេះពូនញ៉ាំឯម៉ែក្មេកញ៉ាំនៅខាងនោះខាងនេះគឺសត្វតា Frozen Food ហេនេះនំប៉ាវនេះមីការ៉េណាការ៉េចូលចិត្តស៊ីការ៉េអឺមានបារំទីបារំទីថ្លៃណាហ្នឹងហើយចឹងមានប្រមាណប៉ុណ្ណេះអេស្ទ័រការ៉េនឹងតាមដានទស្សនាបន្តទៅទៀតហើយកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងដើម្បីបានទទួលខ្សែវីដេអូគឺសញ្ញារូបចាទៀតអរគុណច្រើនបាយបាយសុខសប្បាយទាំងអស់គ្នាពេលបានសពគ្រប់ហើយឥឡូវធ្វើដំណើរបន្តទៅទៀតបើកឡានចឹងទាំងអស់គ្នាតាមដានទស្សនាបន្តទៀតបាទវាចាក់ហើយមកចូលវិញហើយនេះការ៉េមកៃការ៉េមដូចនៅស្រុកខ្មែរចឹងមានសដែកនៅខាងចុងបើអ្នកណាចេះធ្វើការ៉េមនេះគឺលោកដាច់មែនតើហើយថ្លៃណាការ៉េមហ្នឹងកៃនឹងថ្លៃអត់ថោកទេចឹងតាមដានទស្សនាបន្តទៀតបាទ